សូមស្វាគមន៍ដែលចូលមកកាន់ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថានៅឆ្នាំ2019លៀបសំណាងនិងធ្លាក់បាក់លើមហាឆ្នាំទាំង5នៅចុងសប្តាហ៍នេះចំពោះពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំទាំង5ដែលមានដូចជាបាក់ឆ្នាំឆ្លូវឆ្នាំមុំីឆ្នាំរោងឆ្នាំខាលនិងឆ្នាំកុលសូមត្រៀមខ្លួនក៏ដូចជានៅបាទចុងសប្តាហ៍នេះតែម្ដងគឺត្រូវបានលោកគ្រូទុះទីចិនដល់ល្បីឈ្មោះគាត់នឹងធ្វើការបាទទុះទីឲ្យបាទឆ្នាំទាំង5នេះមានលៀបមានសំណាងតើគាត់មានហេតុផលក៏ដូចជាការបកស្រាយយោងទៅលើអ្វីខ្លះបានជាគាត់ហ៊ានបកស្រាយថាឆ្នាំទាំង5នេះមានសំណាងនោះសូមពុកម៉ែបងប្អូនមកស្ដាប់ការបកស្រាយរបស់លោកគ្រូទាំងស្រុងដូចតទៅយើងឃើញថានៅចុងសប្តាហ៍នេះប្រសិនបើលោកអ្នកមានកំណើតបាទកើតឆ្នាំណាមួយនៃឆ្នាំទាំង5បាទខាងក្រោមនេះអ្នកនឹងមានលៀបសំណាងកើតមានលើខ្លួនអ្នកជាក់ជាមិនខានអញ្ចឹងហើយតម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាពេលទស្សនានៅវីដេអូនេះចប់ត្រូវតែធ្វើការជួយបាទបួងសួងបែរបន់ដោយខមមិនពាកបាទសាធុសាធុចំនួន3ដងនិងសេចែកចម្លែកទៅឲ្យបាទអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំទាំង5នេះឲ្យគាត់បានដឹងពីការទុះទីនេះដើម្បីនាំសំណាងដល់ខ្លួនអ្នកជានិច្ចអញ្ចឹងហើយយើងខ្ញុំនឹងធ្វើការបាបកស្រាយនៅឆ្នាំនីមួយនីមួយដែលជាឆ្នាំមានសំណាងនៅឆ្នាំ2019បាទនៅចុងសប្តាហ៍នេះផងដែរដែលឆ្នាំទី1នោះគឺយើងត្រូវជាមួយនឹងបាទឆ្នាំឆ្លូវពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំឆ្លូវនៅចុងសប្តាហ៍នេះផងដែរវាគឺជាថ្ងៃដែលអ្នកអាចទទួលបាននៅដំណឹងល្អយ៉ាងច្រើនពីគ្រប់ច្រកល្ហកដោយសារតែអ្នកមានបុណ្យកុសលបាទយ៉ាងច្រើនបន្សល់ទុកកាលពីបុព្វជាតិជាពិសេសអ្នកក៏មានអារម្មណ៍ល្អដើម្បីបំពេញការងារផ្សេងផ្សេងហើយការងារនោះនឹងនាំអ្នកទៅរកភាពជោគជ័យដែលអ្នកកំពុងតែរំពឹងទុកពិសេសរាល់បាទការប៉ងប្រាថ្នារបស់ពុកម៉ែបងប្អូនដែលមានកំណើតបាទកើតនៅក្នុងឆ្នាំឆ្លូវនេះគឺនឹងទទួលបាននៅផលសម្រេចបាទគឺជោគជ័យគ្រប់ភារកិច្ចទាំងអស់ឲ្យទៅពុកម៉ែបងប្អូនរំពឹងទុកក៏ប៉ុន្តែពុកម៉ែបងប្អូនត្រូវតែមានការតស៊ូព្យាយាមបន្តិចហើយចំពោះការទុកទាននេះដែរគឺតម្រូវឲ្យពុកម៉ែបងប្អូនបាទជួយបួងសួងទាំងអស់គ្នា
យើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទឆ្នាំមមីបុគ្គលទាំងឡាយណាដែលមានកំណើតកើតនៅក្នុងឆ្នាំមមីបាទនៅចុងសប្តាហ៍នេះផងដែរវាគឺជាថ្ងៃដែលអ្នកមានលាភឡើងខ្ពស់ដោយមានជំនឿចិត្តពេញខ្លួននិងមានមនុស្សល្អល្អជាច្រើនចាំជួយជ្រោមជ្រែងជាពិសេសដែលធ្វើឲ្យអ្នកអាចសម្រេចបានផែនការគ្រប់បែបយ៉ាងដោយរលូននិងមានសេចក្តីសុខជាទីបំផុតនោះគឺបើពុកម៉ែបងប្អូនត្រូវតែធ្វើការព្យាយាមក៏ដូចជាជំនះនៅរាល់ឧបសគ្គទាំងឡាយដែលពុកម៉ែបងប្អូនជួបហើយនឹងទទួលបាននៅផលសម្រេចមកវិញយ៉ាងគាប់បំណងរាល់បាការរកស៊ីគឺនឹងកកកបចំពោះពុកម៉ែបងប្អូនដែលធ្វើការនៅមន្ត្រីរាជការឬមួយក៏ក្រុមហ៊ុនឯកជនក្តីនឹងត្រូវបានដំឡើងប្រាក់ខែយ៉ាងពេញចិត្តផងដែរដូច្នេះហើយសូមពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំមមីសូមជួយបួងសួងបែរបន់ដើម្បីឲ្យការបកស្រាយរបស់លោកគ្រូចិននេះរឹតតែឆុតថែមទៀតយើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងបាទឆ្នាំរោងបុគ្គលបាទដែលមានកំណើតកើតនៅក្នុងឆ្នាំរោងនៅចុងសប្តាហ៍នេះអ្នកមានផ្កាយសំណាងនៅចិត្តខ្លួនថែមទាំងធ្វើឲ្យមានសមត្ថភាពខ្ពស់ជាហេតុដែលធ្វើឲ្យបាការងារនិងជីវភាពរស់នៅរបស់អ្នកអាចដើរទៅមុខយ៉ាងរលូនជាពិសេសអ្នកនឹងអាចទទួលបាននៅបាការភ្ញាក់ផ្អើលអ្វីក្នុងសប្តាហ៍នេះផងដែររាល់បាការងាររបស់ពុកម៉ែបងប្អូននឹងទទួលបាននៅផលសម្រេចព្រោះអីមានទេវតាបាទដែលតាមថែរក្សាដួងព្រលឹងរបស់ពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំរោងនេះគឺចាំជួយជានិច្ចដូច្នេះយើងត្រូវតែធ្វើការបួងសួងបែរបន់បាទដើម្បីឲ្យបាទទេវតាក៏ដូចជាទេវតាទ្របលោកយាយនាំសំណាងជួយដល់ពុកម៉ែបងប្អូនបាទក្នុងចុងសប្តាហ៍នេះបាទផងដែរសូមពុកម៉ែបងប្អូនជួយបួងសួងទាំងអស់គ្នាយើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំខាលពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំខាលនៅចុងសប្តាហ៍នេះអ្នកនឹងទទួលបាននៅមិត្តថ្មីថ្មីមានចិត្តល្អចេះជួយទុក្ខធុរៈនិងមិនប្រកាន់អំពីអតីតកាលរបស់អ្នកឡើយគណៈអ្នកគួរក្តាប់ឱកាសនេះឲ្យបានជួបព្រោះថ្ងៃក្រោយទៅមិត្តទាំងនោះនឹងនាំនៅលាភសំណាងជូនដល់អ្នកអញ្ចឹងហើយចំពោះពុកម៉ែបងប្អូនដែលមានអ្នកចាំជួយជ្រោមជ្រែងក៏ដូចជាជួយទំនុកបំរុងលើកទឹកចិត្តរបស់ពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំខាលនេះយើងត្រូវតែបាទអនុវត្តក៏ដូចជាបាទជួយយកអាសាគ្នាទៅវិញទៅមកអំពីមិត្តភក្តិនេះដើម្បីឲ្យលៀបសំណាងនៅថ្ងៃអនាគតនិងទទួលបាននៅ 100%
សូមពុកម៉ែបងប្អូនជួយខមមិនពាកសាធុសាធុដើម្បីបួងសួងបែបបនទាំងអស់គ្នាយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងឆ្នាំកុលពុកម៉ែបងប្អូនដែលមានកំណើតកើតនៅក្នុងឆ្នាំកុលនៅបាទចុងសប្តាហ៍នេះផងដែរអ្នកនឹងមានដំណឹងល្អចេញអំពីមនុស្សស្រីមានវ័យប្រហែលជា50ឆ្នាំហើយនឹងមានសំណាងចេញអំពីទិសតក្សិណផងដែរមួយវិញទៀតអ្នកមិនគួរសាបគប់ឬក៏រាប់អានជាមួយមនុស្សថ្មីមានប្រវត្តិមិនច្បាស់លាស់នឹងអ្នកបាទរាត្រីពេលនេះចោលឡើយព្រោះនឹងនាំឲ្យវាឆ្ងាយអំពីរឿងល្អល្អខាងលើនេះបានអញ្ចឹងរាល់ការតាក់ទងរបស់ពុកម៉ែបងប្អូនជាមួយនឹងមិត្តភក្តិដែលថ្មីគឺមិនត្រូវមានជាដាច់ខាតហើយចំពោះសំណាងបាទដែលបានអំពីមនុស្សស្រីដែលមានវ័យបាទ50ឆ្នាំនោះគឺពុកម៉ែបងប្អូនត្រូវតែធ្វើការបួងសួងសំណាងនោះប្រកបជាធ្លាក់មកដល់ដៃពុកម៉ែបងប្អូននៅចុងសប្តាហ៍នេះកុំភ្លេចបាទបួងសួងបែបបន់ដើម្បីឲ្យការទូទាយនេះរឹតតែឆោតអញ្ចឹងហើយចំពោះការជម្រាបជូននៅបាទអត្តបទដែលមានចំណងជើងថានៅឆ្នាំ2019លៀបសំណាងនឹងធ្លាក់លើមហាឆ្នាំទាំង5នៅចុងសប្តាហ៍នេះគឺត្រូវបានបញ្ចប់ដូច្នេះហើយពុកម៉ែបងប្អូនដែលគ្រប់គ្រងរូបចំបាតសូមជួយចុចប៊ូតុង Subscribe និងចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទជារៀងរាល់ថ្ងៃព័ត៌មានតកតងជាមួយនឹងសុខភាពនិងសម្រស់ក៏ដូចជាបាទក្បួនទូទាយមួយចំនួនជារៀងរាល់ថ្ងៃដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនៅវិលមកជួបពុកម៉ែបងប្អូនសាទជាថ្មីម្ដងទៀតនៅអត្តបទក្រោយៗទៀតបាទសូមអរគុណ